របាយការណ៍ស្រាវជ្រាវមួយស្តីពីការបោះឆ្នោតចំនួន76លើកនៅក្នុងប្រទេសចំនួន63មួយចាប់ពីខែកក្កដាឆ្នាំ2007រហូតដល់ខែធ្នូឆ្នាំ2013បានដាក់ប្រទេសកម្ពុជាក្នុងចំណាត់ថ្នាក់លេខ5អក្រក់ជាងគេក្នុងការរៀបចំការបោះឆ្នោតកាលពីឆ្នាំ2013កន្លងទៅរបាយការណ៍នេះចេញផ្សាយដោយអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យ ការបោះឆ្នោតឬអ្នកតំណាងរាស្ត្រការពីខែកក្កដាឆ្នាំ2013កន្លងទៅរបស់ប្រទេសកម្ពុជាបានទទួលពិន្ទុទី EIP លោកកែវនិមលរាយការណ៍ព័ត៌មាននេះដូចតទៅការបោះឆ្នោតឬអ្នកតំណាងរាស្ត្រការពីខែកក្កដាឆ្នាំ2013ក្នុងចំណោមការបោះឆ្នោតទាំង76លើកហើយប្រទេសកម្ពុជាបានទទួលចំណាត់ថ្នាក់ទី69ក្នុងចំណោមការបោះឆ្នោតទាំង76លើកក្នុងប្រទេស63ឬបាននិយាយត្រឡប់តួលេខពីក្រោមមកវិញគឺប្រទេសកម្ពុជាបានទទួលចំណាត់ថ្នាក់លេខ5ក្នុងចំណោមការបោះឆ្នោតដែលអក្រក់ជាងគេក្រុមអ្នកស្រាវជ្រាវនឹងចេញផ្សាយរបាយការណ៍របស់ EIP បានសរសេរថាការបោះឆ្នោតនៅប្រទេសកម្ពុជាបានទទួលចំណាត់ថ្នាក់លេខ65នាក់ពីប្រទេសនានានៅលើពិភពលោកគម្រោង EIP ផ្តល់ថវិកាធ្វើសកម្មភាពដោយក្រុមប្រឹក្សាស្រាវជ្រាវរបស់ប្រទេសអូស្ត្រាលីចំពោះវិធីសាស្ត្រក្នុងការវិដំណ័យការបោះឆ្នោតនីមួយៗក្រុមអ្នកស្រាវជ្រាវបានធ្វើការបែងចែកការងារដែលត្រូវវិដំណ័យនោះមាន 49ផ្នែកហើយចែកជា11មាតិកានិង3ដាក់ពិន្ទុប្រទេសកម្ពុជាបានទទួលពិន្ទុសរុបចំនួន 45 គឺទៀបជាងគេបានចំណាត់ថ្នាក់លេខ69ខ្ពស់ជាងប្រទេសបួនប៉ុណ្ណោះប្រទេសទាំងបួនដែលទៀបជាងកម្ពុជានោះរួមមានបេឡារុសកុងហ្គោជីបូទីនិងហ្គីណេប្រទេសដែលបានទទួលពិន្ទុខ្ពស់ជាងគេក្នុងតារាងវិដំណ័យថាបានរៀបចំការបោះឆ្នោតបានល្អនិងត្រឹមត្រូវជាងគេគឺប្រទេសន័រវេសដែលបានទទួលពិន្ទុជាង 86របាយការណ៍ស្រាវជ្រាវស្តីពីការបោះឆ្នោតនេះចេញផ្សាយកាលពីថ្ងៃទី24ខែកុម្ភៈកន្លងទៅ លោកទេវិថាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបមានប្រសាសន៍នៅថ្ងៃទី5មីនាថាលោកមិនបដិសេធតែក៏មិនទទួលយកការវាយតម្លៃនិងចំណាត់ថ្នាក់ការបោះឆ្នោតនៅប្រទេសកម្ពុជារបស់ក្រុមអ្នកស្រាវជ្រាវរបាយការណ៍ EIP នោះពីព្រោះរុកលោកមិនបានដឹងអំពីវិធីសាស្ត្រក្នុងការស្រាវជ្រាវរបស់គេនិងមិនដឹងអំពីភាពត្រឹមត្រូវរបស់របាយការណ៍នោះថាតើអាចជឿជាក់បានឬអត់ ស្រាវជ្រាវបកគាត់មិនទេដឹងទេគាត់ទី2ប្រសិនបើគាត់បានព័ត៌មានមិនច្បាស់លាស់ឬព័ត៌មានកាលពីមកខាងហើយវាយតម្លៃពីការបោះឆ្នោតនៅប្រទេសកម្ពុជាយើងក៏ប្រៀបធៀបមកទីផ្សេងៗគឺមិនច្បាស់លាស់ទេណាដូចជាបញ្ហានិយាយពីបញ្ជីបោះឆ្នោតហើយក៏ច្បាស់បានជួលក្រុមហ៊ុនឯកជនអន្តរជាតិមួយធ្វើសកម្មភាពលើបញ្ជីបោះឆ្នោតដែរ ซึ่งที่การสืบสวนหรือการสืบสตรงมาเติมน้ำมันก็เติมเชื่อเรื่องกลายสืบสตรงนั้นเอาเงินต้นจากสืบได้บัตรสัญญาณเติมสืบสตรงในกลายน้ำมันได้เงินการความตรงอยู่บ่ายหรือเงินการเปลี่ยนปอนอยู่บ่ายให้เป็นจุ่มลายหม้อหนึ่งการเติมลายเงินมันเติมเติมตามการจัดสรรที่คอยการไว้จุ่มลายที่อันตรายชิดในนักสืบการบัตรสนองในประเทศยุ่งก็เอาจุ่มลายชีวิตจุ่มเงินเราการบัตรสนองในประเทศยุ่งได้บ่ปัจจัยจุ่มพัวหลอกห้องปุถี ប្រធានគណៈកម្មាធិការអភិជាតិនិយាយទៅធរដើម្បីការបោះឆ្នោតដោយសេរីនឹងត្រឹមទៅនៅកម្ពុជាហៅកាត់ថាណេតហ្វិកមានយោបល់ថាការបោះឆ្នោតនៅប្រទេសកម្ពុជាពិតជាមានចំណុចខ្វះចន្លោះមួយចំនួនមែនហើយការខ្វះចន្លោះនោះគណៈបកនយោបាយទាំងពីរដែលឈ្នះនៅក្នុងការបោះឆ្នោតកំពុងតែជជែកគ្នាដើម្បីកែទម្រង់ហើយ ខ្ញុំសូមគ្មានសេចក្តីប្រកបចំពោះប្រទេសទាំងអស់នោះទេប៉ុន្តែយ៉ាងណាក៏ខ្ញុំទទួលស្គាល់ថាដំណើរការបោះឆ្នោតនៅកម្ពុជា មានជាតិមិនប្រកដីច្រើនហើយក្នុងគណៈបកធំពីរដែលបានប្រកួតប្រជែងគ្នានឹងឯងក៏សុទ្ធតែបានទទួលស្គាល់ថាមានជាតិមិនប្រកដីនៅក្នុងដំណើរការបោះឆ្នោត
không lúc công ca nghiên này là tạm dụng bài thành tí mà có bạn ai dịp nít vừa ca xe dùm rung đồng nạc ca bọc nó đàn. Lục hóng phút thiết ba bàn thay và đăng tha đảm bây ở ca bọc sáu nơi Campuchia, căn tài miên phiếp trầm trời, nâng tự tu dọc bán, kỳ trời cai tùm rung lưu sma sạp phiếp cô chỗ bó, trời riêp trong chấp bạp hệ rai vật thổ tệ tôn ca bọc sáu, cai tùm rung ở miên ca bán chay propon khô sna ở miên sau mập phiếp, riêp trong ca chốt mô bọc sáu lại bàn trầm trời nâng nghị sử dụng, cai lùm o dân đặc ca đọc sáu vì viết trong ca bọc sáu, nâng bổng rưng ạ phía các tập phiếp របាយការណ៍លទ្ធផលស្នើជ្រាវចេញផ្សាយដោយក្រុមអ្នកស្នើជ្រាវរបស់ EIP រកឃើញថាការបោះឆ្នោតនានាតែងមានបញ្ហាកើតឡើងនៅថ្ងៃបោះឆ្នោតដូចជាដំណើរការបោះឆ្នោតមិនត្រឹមត្រូវការគូសសន្លឹកឆ្នោតនិងការរាប់សន្លឹកឆ្នោតមិនត្រឹមត្រូវចំពោះប្រទេសកម្ពុជាបញ្ហាប្រឈមសំខាន់គឺការចោះឈ្មោះបោះឆ្នោតខ្ញុំកែនិមលវិជ្ជាអាស៊ីសេរីភ្នំពេញ